បាទសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធី Idea Talk របស់សារព័ត៌មាន The Cambodia Daily នារាត្រីនេះដែលយើងមានវាគ្មិនពិសេសរបស់យើងគឺបណ្ឌិតពៅសូរពង្សសាស្ត្រាចារ្យផ្នែកនយោបាយនិងរដ្ឋបាលសាធារណៈនៃសាកលវិទ្យាល័យ Ryerson នៃប្រទេសកាណាដាលោកនឹងចូលរួមពិភាក្សានៅលើប្រធានបទតើកម្ពុជាគួរធ្វើខ្លួនយ៉ាងណាដើម្បីឲ្យមានការជឿទុកចិត្តពីសហគមន៍អន្តរជាតិប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់សូមសរសេរនៅក្នុងប្រអប់ comment ខាងក្រោមនៃការផ្សាយរបស់យើងតាមអាសយដ្ឋាន www.facebook.com/withoutfearorfavorkh ខ្ញុំបាទសូមជម្រាបសួរបណ្ឌិតពៅសូរពង្សបាទបាទសូមជម្រាបសួរបាទសំណួរទី1បណ្ឌិតសូរពង្សព្រឹត្តិការណ៍ចុងក្រោយរឿងរំលាយបកជំទាស់និងគឺបកសង្គ្រោះជាតិបង្កស្ថានភាពឲ្យសមាជិកបកនេះជាប់ឃុំជាប់ពន្ធនាគារនិងរត់ចោលស្រុកហើយហាមមិនឲ្យធ្វើនយោបាយយ៉ាងតិច5ឆ្នាំសហគមន៍អន្តរជាតិជាពិសេសប្រទេសសេរីប្រកាន់លទ្ធិប្រជាធិបតេយ្យមានកាណាដាសហរដ្ឋអាមេរិកសហភាពអឺរ៉ុបជាដើមបានចាត់ទុកកម្ពុជាជាប្រទេសផ្ដាច់ការតើរដ្ឋាភិបាលខ្មែរគប្បីធ្វើដូចម្តេចដើម្បីឲ្យគេជឿថាខ្លួនមិនមែនផ្ដាច់ការនោះទេបាទសូមអរគុណដែលបានអរខ្ញុំមកអត់គិតខ្លះពីរឿងសុខខ្មែរប៉ុន្តែខ្ញុំសូមជម្រាបថាខ្ញុំជាសាស្ត្រាចារ្យជាអ្នកធ្វើវិភាគសន្តិសុខនៃសន្តិភាពពិភពលោកហើយចាក់ចំពីរឿងច្បាប់អន្តរជាតិនិងនយោបាយដូចខ្ញុំមិនមែនជាអ្នកនយោបាយខ្ញុំក៏មិនមែនជាអ្នកសកម្មជនដូច្នេះគំនិតខ្ញុំគឺថាខ្ញុំមិនចូលប្រឡូកបករឿងនយោបាយទេប៉ុន្តែខ្ញុំគន់ឲ្យការពិភាក្សាខ្លះពីរឿងសុខខ្មែរបញ្ហានេះគឺជាបញ្ហាពិបាកមែនទែនពីព្រោះវាជាមិនមែនជាបញ្ហាសុខខ្មែរយើងតែប៉ុណ្ណោះទេគឺទាក់ទងនឹងពិភពនយោបាយពិភពលោកទាំងមូលបាទចំនួនដែលយើងត្រូវអ្នកដឹកនាំខ្មែរឬក៏ប្រជាជនខ្មែរនឹងត្រូវគិតចំនួនមួយដែលខ្ញុំគិតថាមុនបកស្រាយពីរឿងហ្នឹងឆ្លោតចំនួនហ្នឹងគឺថាយើងត្រូវគិតចំនួនមួយថាតើពីខ្មែរយើងនៅផ្លូវត្រូវឬផ្លូវខុសនៅក្នុងប្រវត្តិសាស្ត្រពិភពលោកពីអង់គ្លេសគេថា are we on the right side or we are on the wrong side of world history អានឹងជាកិច្ចការមួយដូច្នេះក៏តាមគំនិតខ្ញុំគឺថានេះជារឿងមួយពិបាកគិតមែនទែនអ្នកសិទ្ធិមកសុខភាពទាំងជាអ្នកដែលកាន់អំណាចឬក៏អ្នកដែលប្រឆាំងត្រូវគិតរឿងសុខភាពមែនទែនព្រោះជារឿងមួយដែលអាចធ្លាក់ទៅក្នុងការគ្រោះថ្នាក់ខ្លាំងការបីបានជាពិភពលោកមានការជាពិសេសប្រទេសរបបណែលទ្ធិប្រជាធិបតេយ្យគឺមានការពួយបារម្ភពីរឿងសុខខ្មែរដែលមានបញ្ហាពីព្រោះប្រជាគ្នានៅក្នុងផ្លូវនយោបាយនៅក្នុងស្រុកហេតុអីពីព្រោះមានរឿងច្រើនខ្មែរយើងជារឿងមួយមិនមែនដូចជារឿងប្រទេសផ្សេងផ្សេងទៀតប្រទេសទៀតជាពិសេសទៅថា developing countries យើងជាប្រទេសមួយជាប្រទេសក្រជាប្រទេសតូចជាប្រទេសមិនមែនគ្រាន់តែប៉ុណ្ណឹងទេបាទយើងជាប្រទេសមួយដែលឆ្លងកាត់សង្គ្រាមនិងការបង្ហូរឈាមគ្នាយូរឆ្នាំហើយដូច្នេះកាលណាមានការអញ្ចឹងអញ្ចឹងគឺថាមតិអន្តរជាតិគេនឹងគិតព្រួយពីរឿងសុខភាពយើងខ្លាំងជាងគេពីព្រោះយើងដឹងហើយថានៅក្នុងរបបផ្លូវក្រហមយើងមនុស្សយើងប្រជាជនខ្មែរយើងស្លាប់ជិត2លាននាក់នេះហើយមានសង្គ្រាមតាំង70រហូតដល់ឆ្នាំ1998 97 98ដូច្នេះរឿងខ្មែរយើងមិនជារឿងតូចតាចដូច្នេះបានថាការនឹងឯងទៅធ្វើឲ្យមតិអន្តរជាតិមានការព្រួយបារម្ភពីរឿងបញ្ហានៅសុខខ្មែរ
បាទសូមមានពួកអីនឹងសូមបាទបាទបាទដូច្នេះតើកម្ពុជាគួរធ្វើយ៉ាងណាដែលដូចថាឲ្យមានការជឿទុកចិត្តមកវិញថាស្រុកខ្មែរយើងនឹងអាចរួមរស់នៅដោយសន្តិវិធីជាមួយនឹងសហគមន៍អន្តរជាតិដូចគេដូចឯងបានបាទតើតើរដ្ឋាភិបាលលោកហ៊ុនសែនគួរធ្វើយ៉ាងណាបាទទី1ខ្ញុំគាត់តែចង់និយាយថាផ្នែកខាងនយោបាយអន្តរជាតិឬខាងForeign policy ទីមួយគឺថាបើយើងងាកទៅរោចិនប្រទេសចិនគៀកពេកអានឹងអត់ល្អទេខ្ញុំនិយាយទៀតម្ដងហើយម្ដងទៀតថាប្រទេសចិនជាប្រទេសមួយដែលយើងអាចធ្វើជំនិតល្អបានប៉ុន្តែបើយើងងាកទៅរោចិនជាប់ខ្លាំងពេកយើងអាចមានគ្រោះថ្នាក់អានឹងខ្ញុំសូមជម្រាបអញ្ចឹងពីព្រោះវាតកតងប្រសាសន៍ស្រុកខ្មែរយើងទីមានការពិសោធន៍នៅក្នុងប្រវត្តិសាស្ត្រនេះស្រុកខ្មែរយើងគំនិតរបស់ខ្ញុំគឺថាយើងត្រូវរកឲ្យមានមិត្តច្រើនដើម្បីជួយយើងឲ្យស្រុកយើងបានចម្រុងចម្រើនមានសន្តិភាពបើយើងមានមិត្តតែម្នាក់យើងមានគ្រោះថ្នាក់ហើយបើយើងមានគ្រោះថ្នាក់មានបញ្ហាអាហ្នឹងខ្ញុំសូមជម្រាបថាបើខ្ញុំមានជំនាញគំនិតច្រើននៅខ្ញុំសូមទោសប៉ុន្តែគិតថាបើយើងពឹងទៅលើប្រទេសមួយយើងអត់ជាម្ចាស់ការខ្លួនឯងបានទៀតទេបើតែយើងពឹងទៅប្រទេសមួយឲ្យមានសន្តិភាពច្រើនយើងទៅជាខ្ញុំទេក្នុងហើយដូច្នេះរឿងនេះយើងត្រូវងំត្រូវគិតមែនទេខ្ញុំគិតថាអ្នកស្រុកអ្នកដឹកនាំស្រុកខ្មែរយើងត្រូវតែរាប់អានប្រទេសចិនជាមិត្តល្អប៉ុន្តែកុំឲ្យទៅខ្លាចទៅជាខ្ញុំរបស់ចិនអានេះខ្ញុំគាត់និយាយចឹងថាត្រូវឲ្យមានមិត្តផ្សេងទៀតហើយបញ្ហាខ្មែរយើងធំបំផុតគឺថាយើងមិនអាចដោះស្រាយបញ្ហាឲ្យចង់ឈ្នះចង់ចាញ់យើងត្រូវគិតថាស្រុកយើងមានស្ថាប័នរដ្ឋស្ថាប័នសង្គមស៊ីវិលសង្គមនោះវាខ្សោយពេកអកណាចង់ឈ្នះចង់កាន់វាអាចទៅជារឿងមួយដែលมันអាចទុកបានវាទៅជារឿងឈ្លោះគ្នាអាចទៅជារឿងដែលមានសង្ឃឹងសារនឹងកាត់សម្រាប់គ្នាអានេះអាចជាដាក់មួយសម្រាប់យើងបាទបាទតើខ្ញុំអាចដាក់បាទសុំទោសអញ្ជើញបាទបាទមិនខ្ញុំអាចវិភាគច្រើនថែមទៀតប៉ុន្តែសូមឲ្យមានសង្ឃឹមអីឲ្យខ្ញុំនិយាយច្រើនពេកបាទបាទអត់អីទេអត់អីទេចង់ដឹងថាបណ្ឌិតមើលឃើញថាគ្រោះថ្នាក់អ្វីខ្លះដែរតាមការវិភាគក្នុងនាមលោកជាអ្នកវិភាគពីរឿងសន្តិសុខអន្តរជាតិដូចថា international security នោះបាទស្រុកខ្មែរបើប្រសិនណាជានៅអញ្ចឹងតើលោកមើលឃើញថាគ្រោះថ្នាក់អ្វីខ្លះដែរដែលអាចនឹងកើតមានសម្រាប់ប្រជាជាតិខ្មែរយើងបាទដូចខ្ញុំនិយាយទាំងថាវាខ្លីគឺថាបើយើងគៀកទៅរកប្រទេសចិនខ្លាំងហើយមានបញ្ហាបើយើងគៀកទៅប្រទេសចិនខ្លាំងយើងមិនអាចមានសត្រូវនៅក្នុងតំបន់អាស៊ីអាគ្នេយ៍មិនមែនជាសត្រូវអីធំដុំទេប៉ុន្តែការប្រទូប្រាស់មិនទុកទៀតយុញប្រទេសវៀតណាមប្រទេសវៀតណាមប្រទេសត្រូវគ្នារាប់សតវត្សមកហើយគេបើនិយាយទៅថាពីអង់គ្លេស arrivals គឺថាជាអ្នកប្រកួតប្រណាំងប្រជែងគ្នាហើយប្រទេសសិង្ហបុរីប្រទេសអីចូលចិត្តទេកាលណាយើងងាកប្រូចិនខ្លាំងពេកដូច្នេះយើងត្រូវគិតអបយ៉ាងខ្លាំងមែនទែនអ្នកដឹកនាំខ្មែរអ្នកឲ្យយោបល់ទៅរដ្ឋាភិបាលខ្មែរមានគំនិតមួយថាខ្មែរយើងអាចធ្វើឆ្លាយទៅជាប្រទេសសិង្ហបុរីចម្រើនលូតលាស់ដោយពិសេសប្រទេសសិង្ហបុរីដោយការមានប្រើអំណាចមិនមែនជាអំណាចនិតិប្រជាធិបតេយ្យប៉ុន្តែគំនិតគឺជាគំនិតខុសមួយហើយជាគំនិតមួយដែលមិនអាចទៅមកទៅមុខបានហេតុអីបានខ្ញុំគិតថាបើយើងចង់ទៅជាប្រទេសសិង្ហបុរីខ្ញុំធ្វើការនៅប្រទេសសិង្ហបុរីជិត5ឆ្នាំដូច្នេះខ្ញុំដឹងឯសិង្ហបុរីច្រើនខ្ញុំអាចវេកនៃព្រឹត្តិសិង្ហបុរីច្រើនប៉ុន្តែយកស្រុកកតៃគឺថាយើងមិនអាចទៅប្រទេសសិង្ហបុរីបានទេហេតុពីទី1ប្រទេសសិង្ហបុរីទីក្រុងតូចមួយស្រួលគ្រប់គ្រង
បាទជាងខ្មែរបាទទី2ដោយសារការស្រួលគ្រប់គ្រងនោះហើយទោះបីប្រទេសជាតិសិង្ហបុរីមិនមែនមានលទ្ធិប្រជាធិបតេយ្យល្អក៏ដោយបាទគេមានស្ថិរភាពនៅក្នុងស្រុកទី2ប្រទេសសិង្ហបុរីអត់មានការអំពើពុករលួយហួសហេតុតែស្រុកខ្មែរយើងធ្វើទេបើយើងចង់ខ្លាយទៅជាសិង្ហបុរីបាទទី3ប្រទេសសិង្ហបុរីមានណែ rule of law ផ្លូវច្បាប់រឹងមាំទោះបើបីមិនមានប្រជាធិបតេយ្យក៏ដោយប៉ុន្តែគេមាន rule of law ហ្នឹងគឺវាខ្លាំងមាំទី4យើងត្រូវប្រយ័ត្នមែនទែនអានឹងចាំថាអ្នកអ្នកអោយយោបល់ទៅរដ្ឋាភិបាលខ្មែរយើងត្រូវគិតមែនទែនទី4អាហេតុអីបានជាប្រទេសសិង្ហបុរីមានរឹងមាំហើយមានការរីកចម្រើនល្អសិង្ហបុរីជាសម្ព័ន្ធមិត្តប្រទេសខាងដែលរបបសេរីជាអាឡាយរបស់ប្រទេសសហរដ្ឋអាមេរិកមិនបាទមានជាអាឡាយរបស់ប្រទេសចិនហ្នឹងណានេះគេគួរថាយើងឃើញថាប្រទេសដែលចម្រើនដូចជាប្រទេសជប៉ុនប្រទេសសាវកូរ៉េកូរ៉េខាងត្បូងប្រទេសសិង្ហបុរីនោះជាមិត្តរបស់សហរដ្ឋអាមេរិកណាខ្ញុំអត់កាន់ជើងអាមេរិកអត់ជើងចិនខ្ញុំអត់ទេប៉ុន្តែនេះជាតាមមួយដែលយើងត្រូវគិតថាបើយើងចង់ខ្លាចទៅជាសិង្ហបុរីតើយើងមានស្អីដែលយើងខ្លាចទៅជាប្រទេសមួយដូចសិង្ហបុរីបានកត្តាណាដែលយើងធ្វើអាចធ្វើតំណានបើយើងអត់មានទេហើយងាកទៅរកប្រទេសចិនដើម្បីខ្លាចទៅជាសិង្ហបុរីនេះជារឿងមួយវាអត់ត្រូវហេតុប្រកបត្រូវហេតុប្រកបដូច្នេះខ្ញុំព្រួយពីរឿងខ្មែរយើងអ្នកឲ្យយោបល់ទៅរដ្ឋាភិបាលខ្មែរយើងគឺថាត្រូវយល់ពីរឿងនយោបាយអន្តរជាតិពិភពលោកឲ្យច្បាស់លាស់កុំឲ្យចេះតែគិតចង់បាទបាទបាទសូមអរគុណមនុស្សសុរពងបាទបាទតេតិននឹងការចង់ធ្វើដូចគេហើយមិនដឹងជិមានកតាអ្វីខ្លះដូចលោកមនុស្សលើកឡើងបាញ់មិញហ្នឹងបាទដែលថាយើងចង់ដូចនេះចង់ដូចនោះបាទហើយតេតិននឹងរឿងសិង្ហបុរីមានរឿងភូមិសាស្ត្រមានរឿងរបៀបគ្រប់គ្រងរដ្ឋបាល governance អីសបែកយ៉ាងបាទស្អាតស្អំគេគ្រប់ច្បាប់គ្រប់អីហើយតេតិននឹងរឿងអធិបតេយ្យជាតិតេតិននឹងរឿងមុខមាត់ប្រទេសជាតិខ្មែរយើងនៅលើឆាកអន្តរជាតិថ្មីៗនេះពលរដ្ឋខ្មែររស់នៅទូទាំងពិភពលោកទាំងក្នុងនិងក្រៅស្រុកមួយចំនួនធំភ្ញាក់ផ្អើលហើយមានខ្លះសម្ដែងការឈឺចាប់ខឹងក្តៅក្រហាយមានខ្លះខកចិត្តអន់ចិត្តមានខ្លះទៀតបន្ទោសចំអកឡកលើដល់រដ្ឋាភិបាលខ្មែរចំពោះរឿងដែលថាតំណាងប្រទេសជាច្រើននាំគ្នាដើរចេញពីសាលប្រជុំអង្គការសហប្រជាជាតិពេលលោករដ្ឋមន្ត្រីការបរទេសប្រាក់សុខុនថ្លែងសន្ទរកថាតើលោកអាចជួយឲ្យយោបល់ដល់មិត្តអ្នកស្ដាប់យើងពលរដ្ឋយើងថាលោកមើលឃើញអំពីមូលហេតុអ្វីធំជាងគេដែលធ្វើឲ្យអន្តរជាតិគេអត់គោរពយើងណាបាទអត់ទី1អានេះគឺថាខ្ញុំសង្កេតមើលទៅគឺថាខ្ញុំមិនទាន់បានស្ដាប់ណាអន្តរកថារបស់លោករដ្ឋមន្ត្រីយើងណាខ្ញុំសំទោសប៉ុន្តែខ្ញុំគាត់នឹងថាគាត់និយាយថាស្រុកខ្មែរមិនគួរឲ្យគេមានជ្រៀតជ្រែកនៅក្នុងផ្ទៃក្នុងរបស់ប្រទេសខ្មែរបាទអានឹងជាចំណុចមួយដែលខ្ញុំនិយាយប៉ុន្តែយើងត្រូវគិតថាបើយើងរុញទៅចូលទៅប្រទេសចិនកាន់តែខ្លាំងឡើងខ្លាំងតើអានេះធ្វើឲ្យមានប្រតិមតិភាគច្រើនព្រួយបារម្ភដូចខ្ញុំនិយាយអញ្ចឹងទី2គឺថាអ្នកស្រុកខ្មែរយើងបងប្អូនរួមជាតិខ្មែរយើងនៅស្រុកប្រទេសផ្សេងផ្សេងទៀតមានការព្រួយបារម្ភបាទប៉ុន្តែខ្ញុំសូមចាត់តារេចំពោះខ្ញុំដែលជាអ្នកមិនចូលគណៈបកណាមិនចូលចាត់រឿងនយោបាយតើខ្ញុំគិតថាខ្ញុំចូលជួបប្រជាប្រកបប៉ុន្តែខ្ញុំសូមចាស់បាទរឿងខ្មែរយើងមិនអស្ចារ្យបានដោយសារយើងជេរគ្នាទៅវិញទៅមកហើយកោតទោសគ្នាទៅវិញទៅមករឿងខ្មែរ
ឯងយើងជារឿងវែងឆ្ងាយខ្ញុំនិយាយមួយថ្ងៃក៏អត់ចោះអត់ចប់ដែរពីព្រោះរឿងខ្មែរយើងជារឿងមួយដែរធំបំផុតពីថាខ្មែរយើងអ្នកដឹកនាំខ្មែរយើងអ្នកជំនឿជាតិនៅក្រៅសិតតែអ្នកស្រឡាញ់ជាតិទេខ្ញុំអត់ជឿថាអ្នកណាក្បត់ជាតិទេតែរឿងធំបំផុតខ្មែរយើងមានបន្ទោសមានការធ្វើជួជួប្រទេសរាប់រាប់សតវត្សមកគឺថាខ្មែរយើងមានការពិមួយគឺអត់ទុកចិត្តគ្នាបាទហើយការមិនទុកចិត្តគ្នាបើមិនទុកចិត្តគ្នាមិនរកផ្លូវសន្តិវិធីដើម្បីដោះស្រាយទៅសន្តិភាពទៅរកផ្លូវមួយដែលខឹងសាជេរចោទគ្នាហើយជាការមួយដែលធ្វើឲ្យទុកចិត្តគ្នាកាន់តែរីកធំឡើងហើយមិនងាយដោះស្រាយមួយទេបើយើងម៉ាំងទៅម៉ាំងមកហើយចោទគ្នាទៅវិញទៅមកហើយគិតថាម្នាក់ម្នាក់ល្អប៉ុន្តែអ្នកផ្សេងទៀតអ្នកដែលមិនត្រូវចិត្តយើងក្បត់ជាតិអានឹងចាញ់អត់រួចទេព្រោះសង្គមខ្មែរយើងតាំងពីសង្គមប្រវត្តិនៃស្ថាប័នរដ្ឋស្ថាប័នស៊ីវិលសង្គមខ្សោយណាស់យើងមិនអាចជេរគ្នារកផ្លូវសន្តិភាពទេយើងអាចខ្លាយទៅជាមួយការមួយដែលធ្វើឲ្យប្រទោះប្រត្រាស់ជាមួយគ្នាកាន់តែខ្លាំងឡើងដូច្នេះចំពោះខ្ញុំវិញការទុកចិត្តគ្នា first step ជំហានទី1គឺថា dialogue រកផ្លូវណាចេញទាំងអស់គ្នាហើយផ្ដល់ឲ្យគ្នាទុកចិត្តគ្នាបានទាល់តែម្នាក់ម្នាក់មានសន្តិសុខមានសន្តិភាពនៅក្នុងខ្លួនហើយបើយើងអត់ហើយហើយចេះតែខឹងហើយចេះតែមួម៉ៅហើយចេះតែជេររោចេញផ្លូវអត់ឃើញទេបាទសូមបើខ្ញុំការនិយាយមួយច្រើនប៉ុន្តែសូមបញ្ចប់ប៉ុណ្ណេះសិនបាទបាទបាទសូមអរគុណបាទលោកបណ្ឌិតសំណួរមួយទៀតបាទក្នុងនាមយើងជាខ្មែររស់នៅប្រចាំប្រទេសលោកសេរីតើសហគមន៍អន្តរជាតិរិះគន់ចោទប្រកាន់ប៉ុនប៉ងដាក់ទណ្ឌកម្មលើរដ្ឋាភិបាលខ្មែរជាការសំហេតុសំផលក្នុងបំណងជួយស្រុកខ្មែរឬមួយក៏យើងគិតថាបំណងមិនល្អជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងចង់ត្រួតត្រាធ្វើអាណានិគមលោកយល់យ៉ាងម៉េចបាទទស្សនៈពីរនេះបាទគឺសំណួរមួយល្អមែនទែនពីព្រោះខ្ញុំទៅចេញនៅសាវជឿអត្ថបទមួយពីរឿង economic sanctions បាទពីគឺការដាក់ទណ្ឌកម្មប្រទេសណាដែលពំពេញសិទ្ធិមនុស្សខ្ញុំគិតថាបំណងល្អហើយក្នុងការដាក់ទណ្ឌកម្មឬពួតសម្ពាធទៅលើប្រទេសណាដែលបំពេញសិទ្ធិមនុស្សនិងរបបប្រជាធិបតេយ្យនេះជាបំណងល្អហើយប៉ុន្តែខ្ញុំគិតថាផលវិបាកបំណងនិងផលវិបាកនេះបាទបាទជាចំណុចរឿងនេះមួយគឺថាជារឿងមួយសំខាន់បើយើងដាក់ទណ្ឌកម្មផ្នែកសេដ្ឋកិច្ចបាទស្រុកខ្មែរមានបញ្ហាច្រើនស្រុកខ្មែរមិនអាចមានផលវិបាកវាអាចធ្ងន់ធ្ងរបានមិនអាចប៉ះពាល់ដឹកនាំស្រុកខ្មែរយើងទេអ្នកស្រុកខ្មែរអ្នកដឹកនាំស្រុកខ្មែរភាគយើងភាគច្រើនគឺថាគេមានអំណាចមានទ្រព្យសម្បត្តិគ្រប់គ្រាន់គេមិនរងទុកបានទេអ្នកទុកនោះគឺប្រជាជនតូចតាចដែលគ្នាអត់មានការធ្វើនោះបាទដូច្នេះយើងគិតថាខ្មែរយើងអ្នកដឹកនាំត្រូវតែប្រយ័ត្នមួយដែលខ្ញុំចង់និយាយគឺថាទី1យើងពឹងទៅលើផ្សារនាំចេញទំនិញរបស់យើងទៅប្រទេស European Union ប្រទេសអាមេរិកប្រទេសជប៉ុនប្រទេសអង់គ្លេសទាំងអស់ខ្ញុំសូមជំរាបថាយើង export នាំទំនិញទៅប្រទេស European Union ជាង4000លានអ្នក4ជាង4000លានដុល្លារមួយឆ្នាំទៅប្រទេសសហរដ្ឋអាមេរិកជាង2000លានដុល្លារមួយឆ្នាំទៅប្រទេសជប៉ុន7000លានក្នុងមួយឆ្នាំទៅប្រទេសអង់គ្លេស7000លានក្នុងឆ្នាំដូច្នេះយើងសម្យ៉ាត់យើង export យើងនាំទំនិញទៅប្រទេសទាំងនេះច្រើនណាស់ប៉ុន្តែយើងពឹងរឿងចិនយើងត្រូវយល់ច្បាស់យើងនាំទំនិញចិនទៅប្រទេសចិនតិចណាស់
បាទប្រហែលជា700លានដុល្លារប៉ុន្តែបើយើងនិយាយពីរឿង balance of trade បាទប្រទេសចិននាំយើងពឹងចិនពឹងចិនហើយយើងទៅផ្ទុះប្រទាស់ជាមួយប្រទេសលោកសេរីដែលយើងត្រូវការពឹងពីរាល់គេយើងត្រូវប្រយ័ត្នមែនទែនពីព្រោះណែប្រទេសចិនក៏គេគិតប្រយោជន៍របស់គេដែរគេមិនមែនគិតតែប្រយោជន៍ខ្មែរទេដូច្នេះយើងត្រូវតែយកខ្លួនយើងផ្ទាល់តែយើងពឹងទៅលើប្រទេសណាខ្លះដូច្នេះបើយើងពឹងទៅលើប្រទេសសេរីច្រើនយើងក៏ត្រូវរងមានមិត្តឲ្យច្រើននៅប្រទេសសេរីរបស់លទ្ធិប្រជាធិបតេយ្យប្រទេសសេរីដែរដូច្នេះយើងខ្ញុំគាត់និយាយថាមិនចង់ឲ្យទៅជាសត្រូវរបស់ចិនក៏មិនទៅមិនចង់ឲ្យខ្មែរយើងទៅជាខ្ញុំរបស់ចិនត្រូវយើងត្រូវឲ្យមានមិត្តច្រើនដើម្បីឲ្យយើងចម្រើនមានសន្តិភាពមានការលូតលាស់ពីព្រោះយើងលូតលាស់រហូតមកដល់សប្តាហ៍នេះដោយសារជំនួយសន្តិការជួយពីប្រទេសនៃរបបសេរីដែរដូច្នេះត្រូវប្រយ័ត្នមែនទែនដូច្នេះបានថាខ្ញុំមួយថាបំណងល្អហ្នឹងថាប្រទេសសេរីដែលចង់ដាក់ទណ្ឌកម្មឬក៏ impose economic sanction វាអានេះខ្ញុំជំរាបថាខ្ញុំអត់គ្រប់គ្រងទេប៉ុន្តែយើងត្រូវរកការចរចាដោះស្រាយបញ្ហាទាំងអស់គ្នាដើម្បីឲ្យសុខភាពយើងបានរីកចម្រើនបាទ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 ប៉ុន្តែក្នុងការឆ្លើយតបទៅសហគមន៍អន្តរជាតិវិញរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសម្ដែងឲ្យឃើញថាលោកមិនខ្វល់នឹងការគម្រាមដកឬព្យួរការអនុគ្រោះពន្ធដារពីសហរដ្ឋអាមេរិកហៅថា GSP ពីសហភាពអឺរ៉ុបហៅថា EBA ដែលការសិក្សាបង្ហាញថាកម្ពុជានឹងខាតបង់យ៉ាងតិច700លានដុល្លារក្នុងមួយឆ្នាំបើលោកហ៊ុនសែនប្រកាន់ចំហមិនខ្វល់អញ្ចឹងរហូតតើនរណាខាតលិចលង់ទៅបាទខ្ញុំមិនអាចឆ្កោទោសលោកហ៊ុនសែនឬស្អីទេប៉ុន្តែខ្ញុំឲ្យកំណត់ពិបលមួយគាត់និយាយថាបើគាត់មានប្រសាសន៍បែបហ្នឹងគឺថាខ្ញុំមិនជឿថាគាត់មានកំណត់អីអក្រក់ទេគឺថាដូចខ្ញុំនិយាយហ្នឹងក្នុងការសរសេរពីរឿងសុខភាពគឺថាពាក្យថាអង់គ្លេសមួយថា survival politics គាត់ក៏មានបារម្ភពីរឿងសន្តិសុខឬរកគណៈបកគាត់ឬក៏ជីវការរស់នៅរបស់គាត់ជាអ្នកដឹកនាំនៅសុខភាពខ្ញុំយល់ពីការនឹងច្រើនជាងអ្នកដែលនិយាយពីរឿងសុខភាពច្រើនណាស់ដែលគេអត់យល់ពីបញ្ហានឹង survival politics ប៉ុន្តែខ្ញុំចង់និយាយការមួយទៀតគឺថាបើគាត់មានប្រសាសន៍បែបហ្នឹងគឺថាគាត់បង្ហាញឲ្យអ្នកដទៃទៀតខ្មែរយើងជាពិសេសគេថាគាត់អត់គិតពីរឿងប្រជាជនតូចតាចដែលរងការតិចតាជីចាប់ខ្ញុំគិតថាអ្នកដឹកនាំល្អគឺជាអ្នកដឹកនាំដែលនិយាយមកគឺថាស្រឡាញ់ប្រជាជនរួយអារម្មណ៍ពីការពីជីវិតពីការរស់នៅប្រជាជនយើងបាត់ឆ្លោយបាត់នឹងទេយើងត្រូវគិតដល់ទីណាដើម្បីដោះស្រាយការប្រទូកប្រត្រាស់គ្នានឹងរោគផ្លូវណាដើម្បីជួយប្រជាជនខ្មែរយើងឲ្យបានចម្រើនគ្រប់គ្នាពីព្រោះខ្ញុំវិញខ្ញុំសូមជម្រាបចឹងថ្ងៃពេលដែលខ្ញុំទៅស្រុកខ្មែរខ្ញុំឃើញការ cross sort ទៅតាមអីគឺថាចិត្តខ្ញុំវាល្អល្អពូខ្ញុំចង្ការខ្ញុំនិយាយត្រង់ខ្ញុំយំបាទដូច្នេះយើងអ្នកដឹកនាំកុំនិយាយបែបហ្នឹងពីព្រោះប្រជាជនយើងត្រូវចាប់យូរណាស់ហើយយើងត្រូវតែរួមវិធីណាដើម្បីជួយឲ្យប្រទេសយើងចម្រុងចម្រើនហើយអ្នកប្រជាជនទាំងអស់គ្នាអានរីកចម្រើនដូចគ្នាដែរដូច្នេះបងខ្ញុំជឿថាផ្លូវមួយដែលត្រូវតែយើងធ្វើជាអ្នកដឹកនាំខ្មែរជាអ្នកគណៈបព្វឆានក៏ដោយគុំអោជិះគ្នាបើរកផ្លូវមួយណាដែលអាចយើងអាចទុកចិត្តគ្នាធ្វើការរួមរួមគ្នាដល់ប្រទេសជាតិគុំអោ waste time គុំអោខាតពេលអត់ប្រយោជន៍ឈ្លោះទៅគ្នារួមរួមគ្នាឡើងចែកអំណាចគ្នាឡើងហើយធ្វើការទាំងអស់គ្នាគុំអោព្យាយាមដើម្បី
ចង់ឈ្នះចង់ចាញ់ចង់បំផ្លាញគ្នាទៅវិញទៅមកអានោះក៏អត់ល្អដែរសម្រាប់ប្រទេសខ្មែរយើងដូចថាពីពួកយើងវានៅខ្សោយហើយនៅទុនបាទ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 មានសំណួរមួយពីមិត្តអ្នកស្ដាប់នឹងទស្សនាកម្មវិធីយើងលោកបណ្ឌិតសួរថាតើខ្មែរយើងអាចដើរចេញពីចិនបានដែរឬទេបើតាំងពីសម្ដេចឪសម្ដេចនរោត្តមសីហនុព្រះមហាវីរក្សត្រថាប្រទេសចិនជាផ្ទះទី2របស់ព្រះអង្គទៅហើយនោះបាទហើយអ្នកដឹកនាំស្រុកខ្មែរសប្ដាហ៍ថ្ងៃដើរតាមបានប្រាជ្ញាថានឹងដើរតាមគោលនយោបាយរបស់សម្ដេចឪតើដើរចេញពីចិនបានទេលោកបណ្ឌិតប្រវត្តិសាស្ត្រភូមិសាស្ត្រយុទ្ធសាស្ត្រភូមិសាស្ត្រខ្ញុំសំទោសពាក្យខ្ញុំតែមិននិយាយទៅប៉ុន្តែភូមិសាស្ត្រយុទ្ធសាស្ត្រស្រុកខ្មែរយើង geographical reality អានឹងនិយាយភាសាអង់គ្លេស geographical reality គឺมันអាចឲ្យខ្មែរដើរចេញពីប្រទេសចិនបានទេដូច្នេះបានខ្ញុំនិយាយម្ដងហើយម្ដងទៀតថាប្រទេសចិនវាអាចជាប្រទេសមួយជាមិត្តល្អសម្រាប់ប្រទេសខ្មែរយើងឲ្យយើងខ្មែរយើងពីសម្ដេចប្រកូណាបើសៀនុមកគឺថាมันអាចបោះបង់ប្រទេសចិនបានទេពីព្រោះអានឹង geographical political reality បានន័យថាស្រុកខ្មែរយើងវាតូចគៀបប្រទេសថៃនិងប្រទេសវៀតណាមគៀបយើងហើយមានតែប្រទេសចិនទេដែលអាចជួយយើងបានអានឹងខ្ញុំនិយាយចំត្រង់មិនមែនតែប្រទេសចិនតែមួយទេប្រទេសចិនអាចជួយយើងបានពីព្រោះប្រទេសចិនគឺអត់មានដែរទំនាស់អីខ្លាំងជាមួយនឹងខ្មែរយើងទេប៉ុន្តែយើងមានទំនាស់ជាមួយនឹងប្រទេសថៃនិងប្រទេសវៀតណាមទាំងប្រវត្តិសាស្ត្រមកយើងដឹងហើយម្នាក់ខ្មែរយើងក៏ដឹងប្រវត្តិសាស្ត្រតាំងពីដើមមកគឺថាប្រទេសវៀតណាមប្រទេសថៃវាជ្រៀតជ្រែកគេគ្រប់គ្រងប្រទេសខ្មែរយើងអញ្ចឹងដូច្នេះប្រទេសចិនជាប្រទេសដែលអាច counter balance ជាអ្នកអាចទប់ទល់ការសម្ពាធអ្នកជិតខាងដែលនៅជាប់យើងដូច្នេះយើងអត់រត់ចេញពីប្រទេសចិនបានទេបាទប៉ុន្តែនៅដូចខ្ញុំពីព្រោះកាលណាយើងគៀកខ្លាំងពេកយើងតែខ្ញុំចិនអាចយើងចង់ជីវិតរបស់ចិនប៉ុន្តែគាត់ចង់ជាខ្ញុំរបស់ចិនពីព្រោះសប្ដាហ៍នេះតែខ្ញុំព្រួយខ្លាំងមែនទែនគឺថាបើយើងពឹងទៅលើចិនខ្លាំងពេកគ្រោះថ្នាក់ត្រង់នេះចេះយើងកត់តាច្រើនទី1សេដ្ឋកិច្ចរបស់ប្រទេសចិនកំពុងតែបន្ថយល្បឿនមានការចុះបាទអានទី1កុំឲ្យពឹងទៅលើចិនទាំងស្រុងពីព្រោះប្រទេសចិនសេដ្ឋកិច្ចហ្នឹងវាអាចសក់ខ្សោយយើងពឹងទៅលើប្រទេសដែលមានបញ្ហាច្រើនដូចជាសេដ្ឋកិច្ចនៅពេលខាងមុខនេះគឺថាយើងអត់ដើរផ្លូវទៅទេទី2បាទគឺថាប្រទេសចិនជាប្រទេសមួយដែលមានសម្ព័ន្ធមិត្តតិចណាស់យើងត្រូវយល់ពីនឹងវិព្រោះដែលខ្ញុំដែលសិក្សាពីរឿងនយោបាយគឺថាប្រទេសជាច្រើនគេយកជួយចិត្តយកជំនួយលុយរបស់ចិនប៉ុន្តែគេអត់ចង់ទៅជាសម្ព័ន្ធមិត្តរបស់ចិនទេដូច្នេះប្រទេសចិនគាត់តែអ្នកសម្ព័ន្ធដែលល្អមែនទែនគឺមានតំណកូរ៉េយូកូរ៉េកាំងជើងប៉ុន្តែសម្រាប់កូរ៉េកាំងជើងក៏ទុកចិនដែរដូច្នេះបើយើងទៀតទៅចិនហើយចិនជាប្រទេសមួយដែលគ្មានសម្ព័ន្ធមិត្តច្រើនយើងត្រូវប្រយ័ត្នមែនទែនព្រោះសប្ដាហ៍នេះខ្ញុំ study ខ្ញុំសិក្សាពីរឿងណែ Indo-Pacific Asia Indo-Pacific region គឺថាប្រទេសអូស្ត្រាលីប្រទេសជប៉ុនប្រទេសឥណ្ឌាប្រទេសអាមេរិកប្រទេសបារាំងប្រទេសអង់គ្លេសគេកំពុងតែរួបរួមគ្នាដើម្បីទប់ទល់នឹងការមហិច្ឆតារបស់ប្រទេសចិនដូច្នេះតែយើងចង់គៀកចូលប្រទេសចិនតែគ្មានមិត្តសម្ព័ន្ធមិត្តច្រើនឬក៏យើងទៅជាប្រទេសមួយដែលកាន់របបគេថាកាន់នយោបាយខាងអព្យាក្រឹតភាពនិងឯករាជ្យភាពដែលយើងអាចបានផលប្រយោជន៍ពីប្រទេសគ្រប់ទាំងអស់ឬក៏យើងគ្រាន់តែទៅជាខ្ញុំរបស់ចិនហើយ
ដែលធ្វើឲ្យប្រទេសផ្សេងផ្សេងទៀតគេមិនទុកចិត្តប្រទេសជប៉ុនប្រទេសអូស្ត្រាលីប្រទេសអាមេរិកប្រទេសអង់គ្លេសប្រទេសបារាំងប្រទេសផ្សេងផ្សេងទៀតកាណាដាផងដែរដូច្នេះយើងត្រូវប្រយ័ត្នមែនទែនពីរឿងគិតថាអូដូចខ្ញុំរេសពីរឿងនិយាយពីមុនដំបូងមកថា are we on the wrong side of the history are we on the right side of the history តើយើងនៅផ្លូវត្រង់ផ្លូវនៅក្នុងផ្នែកនិយាយពីនឹងហើយគឺថាប្រទេសចិនប្រទេសអូស្ត្រាលីឥឡូវប្រទេសអាមេរិកប្រទេសបាទបាទខ្ញុំមិនច្រើនទេខ្ញុំត្រូវប្រយ័ត្នមែនទេប្រទេសចិនដូចខ្ញុំនិយាយចឹងវាចុះខ្សោយហើយរឿងមួយធំបំផុតដែលខ្ញុំចង់និយាយគឺថាប្រទេសចិនកំពុងតែធ្វើដំណើរថយក្រោយពីរឿងនយោបាយបាទខ្ញុំចង់និយាយទៀតគឺថាដែលខ្ញុំសិក្សាពីអ្វីដែលកើតឡើងនៅក្នុងប្រទេសចិនសប្ដាហ៍នេះជាពិសេសនយោបាយគឺថាប្រទេសចិនចង់ត្រឡប់ទៅជំនាន់លោកម៉ៅសេទុងវិញគឺថាការមានអ្នកដឹកនាំប្រធាននៃទឹកដីហ្នឹងគឺមានអំណាចក្នុងមួយជីវិតហើយគឺថានេះជាការមួយដែលយើងត្រូវព្រួយកាលនៅក្រោមកាលណារបបទឹកដាច់ការខ្លាំងពេកបាទគេធ្វើឲ្យគ្រោះថ្នាក់ហើយប្រទេសចិនអាចពាក្យថាអង់គ្លេសគឺថា implode ផ្ទុះពីខាងក្នុងបាទពីព្រោះអាឡូវរួចទេពីជំនាន់លោកម៉ៅសេទុងយើងត្រូវគិតថាជំនាន់លើការដឹកនាំលោកម៉ៅសេទុង60លានអ្នកដែលស្លាប់តែសាររបបហ្នឹងតែយើងចង់ត្រឡប់ទៅវិញយើងចង់ត្រឡប់ទៅក្រោយវិញហ្នឹងអានឹងអ្នកដឹកនាំសុខម៉ាយយើងត្រូវគិតមែនទែនយើងចង់ត្រឡប់ទៅជំនាន់ក្រោយវិញទេឬក៏យើងចង់ទៅមុខដើម្បីជួយប្រជាជនសុខសាយខ្មែរយើងឲ្យបានរីកចម្រើនខ្ញុំអត់កាត់ទោសខ្ញុំកោតទោសជាមួយអ្នកការដឹកនាំខ្មែរយើងទេពីព្រោះខ្ញុំអត់ចូលចិត្តរឿងនយោបាយប៉ុន្តែខ្ញុំជាសារពីរឿងនយោបាយប៉ុន្តែខ្ញុំចង់សួរថាតែយើងចង់ឲ្យគៀកតរោគចិនដែលកំពុងដំណើរធ្វើដំណើរថយក្រោយទៅចំនួនលោកម៉ាក់ស៊ីតុងឬអត់បាទនេះត្រូវបងខុនថាត្រូវយើងឲ្យគិត60លានអ្នកស្លាប់នៅក្នុងការដឹកនាំរបស់លោកម៉ៅស៊ីតែយើងចង់ត្រឡប់ទៅវិញទេអានេះយើងចង់សួរយ៉ាងបាទហើយកាលនោះចិននៅក្រនៅឡើយបាទហើយនៅចិនមានបានមហាសធិច្រើនណានៅស្រុកចិននៅលើទាំងតាមកសែតផ្សាយបាទខ្ញុំសូមលោកបណ្ឌិតមេតាជួយផ្ដល់គំនិតផ្ដល់យោបល់ថាតើអ្នកនយោបាយខ្មែរគួរធ្វើយ៉ាងណាដើម្បីឲ្យមានដូចថាឯកភាពមួយនៅក្នុងសង្គមជាតិរបស់យើងបើងាកមកលោកហ៊ុនសែនគាត់គិតថាបើលោកសំរងស៊ីចូលយកខ្នោះទៅដាក់ឬក៏ប្រកាសពមានគ្រប់បែបយ៉ាងចំណែកឯលោកសំរងស៊ីវិញថាចង់ទៅដូរលោកហ៊ុនសែននឹងទៅរំដោះពីកណ្ដាប់ដៃលោកហ៊ុនសែននឹងហើយចង់ទៅចាប់លោកហ៊ុនសែនតើលោកមន្តិតមានប្រសាសន៍ពីខាងដើមអំបញ្ញមិញថាត្រូវ dialogue ត្រូវមានការសន្ទនាការជជែកគ្នាជាបងជាប្អូនក៏ប៉ុន្តែជជែកគ្នាកើតទេលោកមន្តិតបើចេញមកសិតទៅចាប់គ្នារៀងខ្លួនអញ្ចឹងបាទអាត្រង់ហ្នឹងខ្ញុំចង់មានខ្ញុំបាននិយាយតាំងពីដើមមកបើយើងចង់ចាប់លោកហ៊ុនសែនលោកហ៊ុនសែនក៏គាត់មានសិនសវលផលតិកគាត់មានអារម្មណ៍មួយថាមានសន្តិសុខបើគាត់ធ្លាក់អំណាចគាត់អាចត្រូវគេដាក់ទណ្ឌកម្មគាត់ដូច្នេះគាត់មិនអាចដកអំពើចុះអំណាចបានទេ reality power is the problem here security is the problem here បើយើងចង់តែឈ្នះចង់តែចាប់ចង់តែសម្លាប់គ្នាចង់តែដាក់ទណ្ឌកម្មគ្នាយើងចាញ់អត់មួយទេលោកហ៊ុនសែនក៏ជាអ្នកដឹកនាំល្អមួយដែលគាត់បានជួយស្រុកទេសឲ្យបានប៉ុណ្ណឹងដែរមិនកុំឲ្យចោតគាត់ខ្លាំងពេកទី2យើងអ្នកប្រឆាំងគឺត្រូវគិតថាតើយើងមានអំណាចស្អីដែលទៅចាប់គាត់បានតើយើងចង់ទៅចាប់គាត់គាត់អាច consolidate power កាន់តែខ្លាំងឡើងទៀតគាត់អាចញៀតទៅប្រទេសចិន
កាន់តែខ្លាំងឡើងទៀតអានេះនៅក្នុង theory មួយទ្រឹស្ដីប្រវត្តិសាស្ត្រនយោបាយគឺថាខ្ញុំសុំទោសខ្ញុំអត់មានពាក្យខ្មែរប្រាប់បានគឺថា balance of threat កាលណាយើងត្រិតមនុស្សវារោអ្នកណាទៅជួយដើម្បីការពារខ្លួនកាលគប់ដូច្នេះកាលណាយើងប្រើ threat មនុស្សវាងាកទៅរោណាដើម្បីរស់ដើម្បីឲ្យបានសន្តិភាពដូច្នេះត្រង់ណាកាលណាយើងគម្រាមកំហែងគណៈបក CPP ខ្លាំងពេកគណៈ CPP នឹងត្រឡប់ទៅគួកទៅចិនកាន់តែខ្លាំងឡើងខ្លាំងឡើងតាមពេលនោះ security បាទបាទហើយបើយើងគិតថាបច្ចុប្បន្នយើងមានអំណាចស្អីទៅធ្វើការយើងអត់មានទ័ពយើងអត់មានសម្ភារៈគ្រប់គ្រាន់កុំធ្វើអញ្ចឹងរោគផ្លូវណាដែលមិនឲ្យលោកហ៊ុនសែនគណៈបកប្រជាជនក៏គេមានសន្តិសុខដែរគាត់ក៏មិនខ្ញុំអត់ចោទលោកគណៈបកជនថាក្បត់ជាតិអីទេខ្ញុំអត់ជឿទេពីព្រោះអានឹងជាសម្រាប់ politics នៅស្រុកខ្មែរយើងបាទយើងដោះស្រាយអន្តទីហើយគិតអ្វីឆ្ងាយមួយអ្នកឲ្យនេះណែយោបល់យោបាយខ្ញុំព្រួយការមួយដែលខ្ញុំព្រួយគឺថាសំបីតអ្នកសេរីពលរដ្ឋសុខខ្មែរសំបីតអ្នកបញ្ញវន្តសំបីតអ្នកឲ្យយោបល់ advisor គឺថាអត់យល់ពី world politics ពីសតនយោបាយពិភពលោកច្បាស់នោះទេអ្នកឲ្យយោបល់អ្នកឲ្យស្អីអ្នកឲ្យគំនិតអ្នកសាស្ត្រានិយាយពលរដ្ឋសុខខ្មែរគឺចូលចិត្តប្រើកំហឹងប្រើស្អីមកនិយាយខ្ញុំអត់ចូលចិត្តប្រើកំហឹងខ្ញុំចូលចិត្តប្រើវេកញែករោផ្លូវរោផ្លោះផ្លូវខុសត្រូវទាំងអស់គ្នាពីព្រោះរឿងសុខមិនមែនជារឿងណាមួយជារឿងខ្មែរយើងទាំងអស់គ្នាហើយបើយើងមិនដោះស្រាយខ្មែរយើងទាំងអស់គ្នាហើយគិតតែស្ដាប់អ្នកអលិចស្ដាប់អ្នកអង្កើតប្រខាំងគ្នាចង់តែព្យាបាទជាមួយគ្នាយើងចាញ់អត់រួចទេអានឹងខ្ញុំសូមជម្រាបគឺថាវានៅមួយឆ្នាំហើយមួយឆ្នាំទៀតមួយឆ្នាំហើយមួយឆ្នាំទៀតនៅតែដដែលដដែលដូច្នេះពាក្យអង់គ្លេសគេថាអញ្ចឹងសុខខ្មែរយើងវានៅ operate នៅ based on the logic of survive and survival បាទ kill or be killed ពីអង់គ្លេសគេថាអញ្ចឹងណាឬក៏បើមកយើងស្នាប់ពីសម្រាប់យើងវានៅមានអា mentality បែបហ្នឹងបាទតែយើងយកអា mentality logic ចេញពីហ្នឹងហើយទៅជា logic មួយទៀតដែលអាចជួយឲ្យសុខខ្មែរយើងរកផ្លូវចេញបានគឺថា is the logic of live and let live បាទបាទប៉ុន្តែឲ្យគេរស់ផងខ្ញុំឲ្យសម្រាប់បើយើងមិនសម្លាប់គេសម្លាប់យើងអា mentality នេះជាគ្រោះថ្នាក់ស្រុកខ្មែរយើងគេថាបើអញមិនសម្លាប់មិនបំផ្លាញគេទេគេនឹងបំផ្លាញអញវិញបាទចាញ់ពីហ្នឹងគំនិតថ្មីមួយទៀតមកស្ដាប់ក្រោយនេះគឺថាឲ្យគេរស់យើងរស់ប៉ុន្តែយើងឲ្យគេរស់ដែរបាទត្រង់ហ្នឹងឯងគឺថាបើចែកដំណើរគ្នាធ្វើការរួមគ្នាដើម្បីស្រុកទីរបស់យើងខ្ញុំគិតថាយើងអាចទៅបានប៉ុន្តែអ្នកតែពយល់ពីបញ្ហាសុខស្មាញត្រូវតែមានអភិជាក្រិតត្រូវតែបោះបង់ការកំហឹងការចោទប្រកាន់ពីពួកខ្ញុំឃើញអ្នកសរសេរពីរឿងសុខស្មាញចូលចិត្តចោទសំបីពួកបោះយើងខ្ញុំនិយាយឲ្យហើយចឹងថាសុបីពួកបោះទេគាត់ចូលចិត្តប្រើការចោទប្រកាន់នឹងខ្លាំងដែរដល់ការចោទប្រកាន់នឹងធ្វើឲ្យមនុស្សអត់ទុកចិត្តគ្នាធ្វើឲ្យមនុស្សអត់មានសន្តិសុខមកជួយឲ្យមនុស្សកាន់តែចង់តែឈ្លោះគ្នាខ្លាំងឡើងខ្មែរយើងកុំឲ្យស្ដាប់បរទេសជឿនពេកអានឹងខ្ញុំសុំនិយាយចឹងហ្មងគឺថាខ្ញុំមានតែអ៊ីនប្រេសមួយគឺចង់ឲ្យខ្មែរយើងស្ដាប់គ្នាទៅវិញទៅមករៀនទុកចិត្តគ្នាទៅវិញទៅមកយើងត្រូវការអ្នកចេះដឹងអ្នកអីធ្វើការច្រើនណាបើយើងឈ្លោះគ្នាចឹងយើងអត់ទុកចិត្តយើងអត់ប្រើសម្ព័ន្ធធនធានសម្ព័ន្ធមនុស្សហ្នឹងគ្រប់ពេលយើងខ្មែរអ្នកចេះដឹងច្រើនប៉ុន្តែបើយើងឈ្លោះគ្នាចឹងយើងប្រយ័ត្ន waste អ្នកធនធានមនុស្សហ្នឹងច្រើនណាបាទខ្មែរឆ្លាតដូចតែស្រុកគេដែរ
កុំឲ្យថាខ្មែរងងខ្មែរយើងចាស់បាទប៉ុន្តែការមួយដែលខ្មែរយើងត្រូវគិតខ្លាំងមែនទែនគឺថាកុំឲ្យស្ដាប់ពួកអ្នកណាដែលភ្ញៀវយំឲ្យយើងឈ្លោះគ្នាបាទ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 អឺមានសំណួរមួយទៀតលោកមនិតតាមគោលការណ៍នយោបាយជាតិហៅថា National Policy ហ្នឹងនៃប្រទេសនីមួយៗរដ្ឋាភិបាលប្រទេសមួយគេគិតអំពីប្រយោជន៍ជាតិរបស់គេជាកំពូលមុនអ្វីៗទាំងអស់ក្នុងទំនាក់ទំនងកិច្ចការក្រៅប្រទេសហៅថាគេគិតថា National Interest ក្នុង Foreign Policy ទៅណាបាទតើកម្ពុជានៅជារដ្ឋដូចសប្ដាហ៍បើកម្ពុជានៅជារដ្ឋដូចសប្ដាហ៍ហើយបើតាមមេដឹកនាំសប្ដាហ៍ថ្ងៃគាត់ថាមិនអោនលំទោនទៅកាន់មហាអំណាចប្រចាំប្រទេសអោនក្បាលដើម្បីតែបានរង្វាន់ EBA ឬ GSP ទេព្រោះកុំអោយគេថាយើងអន់តើការប្រកាន់ចំហនឹងបំរើប្រយោជន៍ជាតិទេបាទអានឹងគឺថាយើងត្រូវតែពិភាក្សាច្រើនទៀតពីរឿងខ្ញុំសរសេរពីរឿងនឹងច្រើនគឺថាទី1គឺថាវា distinction ការខុសគ្នាពីរឿង national interest បាទហើយនឹង regime interestOf party interest, of partisan interest. But a national interest in the get the protest chiet tmu thom che chieng pyao robos kanapa rư kana pyao robos tua khluon. Pantae panha ne srok khmae kư tha mien ka pibak tong tha get pi pyao chiet vi pibak. Hat ei ban che pibak pi pru neak da kan amnat rư da krau kư tha man aat tok chet neak prachang neak ei chang da hoy trou get pi pyao robos nae robob ning mun rư trou get pi pyao robos nae បកកណបកខ្លាំងជាងឬក៏ប្រយោជន៍ផ្ទាល់ខ្លួននឹងខ្លាំងជាងពីព្រោះកម្រិតហ្នឹងគឺថាធ្វើឲ្យខ្លួនរស់កុំឲ្យខ្លួនស្លាប់ដូចខ្ញុំនិយាយចឹងវានឹង mentality មួយ kill or be killed ដូច្នេះត្រូវតែប្រមូលកំណាខ្លួនឯងចឹងទៅដើម្បីឲ្យខ្លួនឯងបានសន្តិសុខឲ្យរបបបានសន្តិសុខទៅសម្រាប់ខ្លួនគេបានរស់ A national interest គឺថាវាអាចយើងអាច pursue ឬក៏អាចបំរើ national interest បានតើប្រទេសហ្នឹងមានគឺថា unify បាទ unify institutional structure តាសម្ព័ន្ធស្ថាប័នវារឹងគឺថាវាអាចធ្វើឲ្យអ្នកដឹកនាំឬក៏អ្នកដែលនយោបាយហ្នឹងគឺថាគិតពីប្រយោជន៍ជាតិមុនបាទប៉ុន្តែការស្រុកយើងមកខ្សោយគិតពីប្រយោជន៍របបឬប្រយោជន៍គណបកខ្លួនហ្នឹងមុនដូច្នេះខ្មែរយើងនៅជាប្រទេសខ្សោយអ្នកដឹកនាំគិតថានៅតែមានអារម្មណ៍មួយថា survival ខ្លួនការរស់នៅរបស់សំខាន់ជាងការរស់នៅរបស់ប្រជាជនបាទដូច្នេះបានន័យថាចំពោះយើងត្រូវគិតតាមតាពីជំហានទី1ទៅជំហានទី2ទៅជំហានទី3ទៅជំហានទី4តែយើងត្រូវធ្វើយ៉ាងម៉េចបាទខ្ញុំថាស្រុកខ្មែរយើងបើយើងចង់និយាយពីរឿង national interest គំនិត national interest ទោះយើងនឹងរួមគ្រួមគ្នាសិនទោះយើង build institution នឹងដែលធ្វើឲ្យស្រុកខ្មែរយើងរឹងមាំពេលនឹងហើយដែលយើងអាចគិតពីរឿង national interest បានទៅមុខខ្ញុំអត់ចោទថាអ្នកដឹកនាំនយោបាយនៅស្រុកខ្មែរយើងអត់រវល់អត់អើពើពីរឿង national interest ទេខ្ញុំគិតថាប្រលោកអស់ក៏គិតដែរប៉ុន្តែនៅក្នុងស្ថានភាពនយោបាយស្រុកខ្មែរក្នុងសប្តាហ៍ថ្ងៃនេះគឺថាគិតដែរប៉ុន្តែដល់តែធ្វើទៅត្រូវគិតពីប្រយោជន៍ខ្លួនពីប្រយោជន៍គណបកមុនពីព្រោះអាហ្នឹងជា survival politics ដូចខ្ញុំនិយាយចឹងហើយសុំបន្ថែមមួយទៀតគឺថាខ្ញុំសុកខ្ញុំព្រួយត្រង់តែអ្នកដែលសរសេរពីរឿងស្រុកខ្មែរអត់យល់ពីរឿងស្រុកខ្មែរទេអ្នកសេប្រវត្តិសាស្ត្រស្អីស្អីនោះគឺថាមិនទាន់យល់ពីរឿងបញ្ហាស្រុកខ្មែរទេគេក៏ជឿភាគច្រើនជឿចិត្តពីរឿងមនោគមវិជ្ជាហើយមនោគមវិជ្ជាដែលយើងគិតខ្លាំងពេកធ្វើឲ្យយើងបែកបាក់គ្នាមនោគមវិជ្ជាជារឿងមួយធ្វើឲ្យប្រទេសស្រុកទេផ្សេងទៀតបែកបាក់គ្នា
ក្របកកុម្មុយនីសមនោគមវិជ្ជាកុម្មុយនីសមនោគមវិជ្ជាមូលធននិយមមនោគមវិជ្ជាផ្សេងផ្សេងទៀតឈ្លោះតែគ្នាហើយបើយើងគិតអញ្ចឹងយើងអត់គិតអត់គិតថាពីរឿង national interest ទេយើងគិតពីរឿង ideological interest បាទកណាគិត ideological interest it's dangerous ណាស់សុខមាយយើងយើងត្រូវពីសង្កេតប្រយោជន៍របស់ជាតិទាំងមូលតើរកផ្លូវណាដើម្បីកុំឲ្យអាការ ideological interest ឬ ideological positioning វា clash តើណា clash មកយើងខ្សោយវាចេះតែមានរឿងអត់ចេះចប់អត់ចេះឈប់ដល់ហ្នឹងហើយខ្ញុំចង់ឲ្យខ្មែរយើងងាកហើយកុំឲ្យស្ដាប់ពួកបរទេសណាដែលទៅសេស្អីដើម្បីឲ្យយើងប្រឆាំងគ្នាទុបទល់គ្នាបើយើងមិនធ្វើអញ្ចឹងគេទេស្រុកខ្មែរយើងចាញ់អត់រួចទេមួយឆ្នាំមកឆ្នាំទៀតយើងនៅតែមានជំងឺដដែលបាទបាទសំណួរចុងក្រោយលោកមនិតមកពេលយើងក៏ចិត្តអស់ហើយលោកមនិតក៏ចំណាយពេលច្រើនដែរមកហើយបាទសំណួរចុងក្រោយទន្ទឹមនឹងការអួតអាងសម្ដែងមោទនភាពជាតិនិយមជាខ្មែរមិនរណោបបរទេសលោកខាងលិចលោកហ៊ុនសែនកំពុងនាំស្រុកខ្មែរចូលទៅក្នុងរង្វង់ឥទ្ធិពលចិនទៅវិញតើខ្មែរគ្រប់រូបគួរព្រួយបារម្ភឬទេបន្ទាប់ពីពលរដ្ឋខ្មែរធ្លាប់ឆ្លងកាត់របបដែលចិនកុម្មុយនីសជួយទ្រទ្រង់ទំនុកបម្រុងដោយសម័យខ្មែរក្រហមដឹកនាំដោយប៉ុលពតនោះបាទអូយើងត្រូវតែព្រួយឬខ្ញុំបាននិយាយអញ្ចឹងកុំឲ្យងាកហូតចូលទៅប្រទេសចិនហ្នឹងខ្លាំងពេកហើយប្រទេសចិនកំពុងធ្វើដំណើរថយក្រោយដូចខ្ញុំអញ្ចឹងខ្ញុំសិក្សាពីរឿងប្រទេសចិនខ្លះទៅគឺថាកំពុងតែធ្វើដំណើរថយក្រោយហើយដំណើរវាអាចគ្រោះថ្នាក់ត្រង់ចេះខ្ញុំអាចបេកជ្រើសណាច្រើនណាវាហ្នឹងគឺទី1គឺថាអ្នកដឹកនាំប្រទេសចិនកំពុងតែគិតថាយកគំនិតលោកម៉ៅសេតុងមកវិញបាទជាងគំនិតលោកដេងសៀវភីងដែលគាត់ជាអ្នកកែប្រែ reform ចិនបាទ reformist ឥឡូវហ្នឹងអ្នកដឹកនាំចិនគិតថាហេដេងសៀវភីងដូចខុសឥឡូវមានម៉ៅសេតុងត្រូវអាចងតោះនឹងជារឿងមួយដែលគណៈហើយយើងដឹងថានៅក្រោមការដឹកនាំរបស់លោកម៉ៅសេតុងដូចខ្ញុំនិយាយហ្នឹង60លានអ្នកស្លាប់បាទបាទអាចគឺຕ້ອງរឿងផ្លែក្រហមដែរបាទដូច្នេះរឿងហ្នឹងជារឿងមួយដែលត្រូវព្រួយមែនទែនពីព្រោះយើងត្រូវយល់ពីសម្ព័ន្ធនយោបាយប្រទេសចិនពី ideology មនោគមវិជ្ជានៅស្រុកចិនហ្នឹងឲ្យត្រូវឲ្យយល់ឲ្យច្រើនកុំឲ្យចេះថាបុជាចិនឲ្យជំនួយមកយើងឲ្យ investment មកយើងអូយើងសប្បាយ no អានឹងយើងចូលអន្តៈប្រយ័ត្នយើងចូលអន្តៈគេបាទយើងតូចណាស់បើយើងចូលអន្តៈគេយើងងាយអត់រួចខ្លួនទេបើទោះយើងមានមិត្តភក្តិច្រើនតែមានមិត្តភក្តិច្រើនដែលយើងអានឹងជួយយើងឲ្យអាចរើខ្លួនរួចកាលណាយើងចូលខ្លាំងពេកយើងចូលអន្តៈគេយើងតូចណាស់យើងអត់រួចទេដល់ខ្មែរយើងតូចចិនប្រទេសចិនប្រមាណដងឯង100ដងយើងប្រជាជនតែ4ដងប្រាប់លានអ្នកប្រទេសចិន1300លានអ្នកបាទយើងចូលតាក់ចាញ់អត់រួចទេណាដូចខ្មែរក្រហមចូលតាក់ចាញ់អត់រួចទេបាទបាទដូច្នេះត្រូវប្រយ័ត្នមែនទែនអានេះខ្ញុំសូមអញ្ចឹងគឺថារឿងមនុស្សកុំវិជាជារឿងគ្រោះថ្នាក់មែនទែនហើយរឿងហ្នឹងហើយអញ្ចឹងបានថាយើងអ្នកឲ្យយោបល់ទៅរដ្ឋាភិបាលអ្នកសរសេរពីរឿងសុខខ្មែរយើងខ្ញុំព្រួយពីព្រោះខ្ញុំមានគេស្អប់ច្រើនណាស់តែខ្ញុំនិយាយពីរឿងរួមរួមសុខខ្មែរយើងគេស្អប់ខ្ញុំច្រើនពីពួកខ្ញុំនិយាយមិនតាក់ទងនឹងរឿងមនោគមវិជ្ជាខ្ញុំគេច្រើនណាស់ដែលថាខ្ញុំនិយាយពីរឿងអត់អោនក៏អត់ទោះគ្នាទៅវិញទៅមកក្នុងចំណោមខ្មែរយើងបើយើងអត់ទេអត់អោនអត់ទោះគ្នាទៅវិញទៅមកទេណាយើងអត់រួមខ្ញុំអត់កើតទេកុំនិយាយពាក្យថាសាមគ្គីជាតិរួមរួមជាតិពាក្យហ្នឹងថោកទៀតហ៎វាអត់ប្រយោជន៍បាទបាទបើយើងនិយាយជេរគ្នាហើយនិយាយពីរឿងរួមរួមជាតិ
អាពាក្យពីរហ្នឹងវាខុសគ្នាវាប្រឆាំងបាទអាមួយរួមរួមតែចាញ់ពីរួមរួមជេរគ្នាចោតគ្នាតែរួមគ្នាមិនខាត់អញ្ចឹងបានខ្ញុំសូមឲ្យអ្នកស្ដាប់ខ្មែរយើងទាំងអស់ខ្ញុំឆ្លាញ់ខ្មែរខ្ញុំខ្មែរបាទខ្ញុំចូលគណៈបកណាខ្ញុំគ្រប់គ្រងគណៈបកទាំងអស់ដែលធ្វើការសម្រាប់សុខខ្មែរយើងខ្ញុំអត់ចូលតែប៉ុន្តែសូមឲ្យយើងទាំងអស់គ្នាគិតឲ្យមែនទែនតើពាក្យរួមរួមសាមគ្គីជាតិបានន័យថាម៉េចតើអានម្នាក់ម្នាក់ត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យនឹងទៅជាការពិតកុំឲ្យនិយាយតែពីបបោមាត់ប៉ុន្តែដល់ធ្វើផ្សេងបាទបាទមនុស្សប្រសរពងខ្ញុំបាទសូមអរគុណយ៉ាងច្រើនចំពោះការចំណាយពេលវេលាមកជួយបំភ្លឺឲ្យខ្មែរគ្រប់រូបបានយល់បានដឹងហើយសង្ឃឹមថានឹងយកគំនិតល្អៗរបស់លោកបណ្ឌិតទៅអនុវត្តផងដែរហើយសង្ឃឹមថាលោកបណ្ឌិតនឹងចំណាយពេលវេលាជួបជាមួយយើងខ្ញុំនៅលើរលកធាតុអាកាសសារព័ត៌មាននៅកម្ពុជាដេលីនៅថ្ងៃក្រោយទៀតលើប្រធានបទសំខាន់សំខាន់តាក់ទងនឹងប្រជាជាតិយើងបានខ្ញុំសូមអរគុណហើយសូមជម្រាបលាបណ្ឌិតបាទសូមអរគុណជម្រាបលា